សេចក្តីជូនដំណឹងជាបឋមអំពីសៀវភៅមួយឆ្នាំក្នុងមន្ទីរស21របស់លោកវណ្ណាតជាដំបូងនាងខ្ញុំសូមគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនលោកតាលោកយាយជាទីស្រឡាញ់និងជាទីរាប់អានកាលពីពាក់កណ្ដាលខែតុលាកន្លងទៅក្រមការងារវិជ្ជាសាស្ត្រកម្ពុជាបានធ្វើការតាក់ទងទៅកាន់ក្រមការងារផលិតសៀវភៅដើម្បីសុំសិទ្ធិអនុញ្ញាតផ្សាយជាសំឡេងនៅក្នុងបណ្ដាញសង្គម YouTube វិជ្ជាសាស្ត្រកម្ពុជាប៉ុន្តែក្រមការងារក៏ទទួលបានដំណឹងដ៏ពិសេសមួយដោយខាងអ្នកនិពន្ធនិងអ្នកផលិតសៀវភៅកំពុងតែមានយុទ្ធនាការបោះពុម្ពផ្សាយសៀវភៅមួយឆ្នាំក្នុងមន្ទីរស21នេះហើយដើម្បីជៀសវាងផលប៉ះពាល់ដល់ប្រយោជន៍នៃការផលិតនិងសិទ្ធិរបស់អ្នកនិពន្ធយើងខ្ញុំបានធ្វើការសិក្សាបន្ថែមទៅលើរឿងនេះក៏សម្រេចថានឹងផ្អាកការផ្សាយជាបណ្ដោះអាសន្ននៅពេលក្រោយយើងខ្ញុំក៏ដូចជាអ្នកផលិតនឹងធ្វើការជូនដំណឹងដល់ពុកម៉ែបងប្អូនបន្ទាប់ពីបញ្ចប់យុទ្ធនាការបោះពុម្ពផ្សាយនៅលើទីផ្សារបាទទោះបីជាមួយរយៈនេះក្រុមការងារមិនបានផលិតជាវីដេអូសម្លេងជូនដល់ពុកម៉ែបងប្អូនក៏ដោយក្រុមការងារក៏នៅតែបន្តស្វែងរកសិក្សាស្រាវជ្រាវនៅឯកសារសំខាន់ៗដែលតាក់ទងទៅនឹងរឿងរ៉ាវពិតក្នុងរបបកម្ពុជាប្រជាធិបតេយ្យដែរនៅពេលខាងមុខនេះក្រុមការងារនឹងផលិតជាវីដេអូថ្មីៗបន្ថែមទៀតសូមគោរពអរគុណចំពោះការគាំទ្ររបស់ពុកម៉ែបងប្អូនឆ្លៀតក្នុងឱកាសនេះនាងខ្ញុំតំណាងឲ្យក្រុមការងារសូមអរគុណលោកពូកៅសីណាដែលបានឧបត្ថម្ភថវិកាចំនួន100ដុល្លារសហរដ្ឋអាមេរិកដល់ក្រុមក្មួយក្នុងកិច្ចការងារស្រាវជ្រាវបន្តផងដែរសូមបួងសួងដល់ព្រះតាមថែរក្សាលោកពូឲ្យមានសុខសុវត្ថិភាពរាល់ការធ្វើដំណើរនិងសូមឲ្យលោកពូមានសុខភាពបរិបូរណ៍